ខ្ញុំហៅបញ្ឆៅ3 នេះមើលហើយកាក់បោបចាក់មកសូត្រតែអាតូមីឃើញទេ ពីរអ្នកបែង អានេះគឺជាតែទូអើសម្រក់រាងហើយនេះគឺជាប្រភេទ probiotic នៅក្នុងការជួយសម្អាតពពួកបាក់តេរីអាក្រក់នៅក្នុងសរីរាង្គកាយរបស់យើងពវៀនទៅពវៀនធំ នេះសាច់ចាំក្មេងជាងវ័យបើ អានេះ សម្រស់ សាច់ចាំក្មេងជាងវ័យបើសម្រស់អ្នកណាចង់ជួប ស្បែក ចាអមតៈស្បែកចាញ៉ាំបានបុរសបានទាំងនារីហើយនេះគឺជាប្រភេទ fiber ចាំតិចអានេះងាយស្រួលនៅក្នុងការបត់ជើងផងដែរហើយអានេះគឺជាប្រភេទ មួយអញភ្លេច វីតាចា Power Vita ដែលញ៉ាំទៅបើកម្លាំងសំខាន់មានពពួកវីតាមីនទៅដល់19ប្រភេទផងដែរបើសិនថាបងប្អូនអរគ្នាជ្រើសរើសក្នុងការផ្លាស់ប្ដូរភេសជ្ជៈខាងក្រៅមកជ្រើសរើសប្រភេទនេះគឺល្អជាងស្អីអានេះមានពពួកវីតាមីនហើយនេះគឺយិនសិនក្រហមអាតូមីហើយនេះគឺជាវីតាមីន C អាតូមីអញ្ចឹងស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់អ្នកប្រើប្រាស់អាតូមីគឺប្រើតែអាតូមីទេចា ហើយយិនសិនទៅសម្រាប់ការពារចាស់វង្វេង ការពារភាពចាស់វង្វេងនេះអ្នកដែលចង់ស្អាតចង់ចាស់កាហ្វេខ្មៅនេះគឺជាកាហ្វេសុទ្ធ ផ្អែម នេះកាហ្វេទឹកនោមផ្អែមមិនណា អាកាហ្វេសម្រាប់អ្នកទឹកនោមផ្អែ អូ ម កាហ្វេសម្រាប់អ្នកដែលគាត់មានបញ្ហាទឹកនោមផ្អែមគឺគាត់អាចញ៉ាំនេះបានចាស្ដាប់អត់ទាន់បាន អានេះហេមហ៊ីម អានេះហេមហ៊ីមបងប្អូនធ្លាប់បានឮហើយហេមហ៊ីមនេះការពាររាងកាយរបស់យើងឲ្យបានរឹងមាំ ពីជំងឺឆ្លងហើយនិងជំងឺរ៉ាំរ៉ៃហើយស្ដារសុខភាពយើងឡើងវិញអានេះប្រូតេអ៊ីនឃ្លានពេក នេះឃ្លានពេកយើងញ៉ាំ បាក់ហូបកាទៀវហូបបាយអាចញ៉ាំវាបាន លឺនៅលឺនៅ តាមឡើងពីក្របធញ្ញជាតិ លឺនៅ ងាយងាយស្រួលស្រួលសុខភាពលុយលុយ តែអ្នកញ៉ាំនេះមើលហើយអឺ